បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនៅបង្ហាញអ្នកទាំងអស់គ្នាអំពីវិធី add friend នៅក្នុងកម្មវិធី Baycon ដើម្បីឲ្យបាន friend ច្រើនអញ្ចឹងទី1គឺយើងចូលទៅកម្មវិធី Baycon សិនមកពេលដែលចូលក្នុងកម្មវិធី Baycon ហើយអ្នកទាំងអស់គ្នានឹងទទួលបានផ្ទៃបែបចេះអញ្ចឹងដើម្បីធ្វើការ add friend ឲ្យបានច្រើនអ្នកទាំងអស់គ្នាមើលនៅខាងលើនេះមកជួរខាងលើនេះមានន័យថាគឺជាpage ដែលធំហើយនឹងល្បីមានច្រើននៅក្នុងហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាចុចនៅលើ page របស់គេមកចុចនៅលើ page របស់គេរួចហើយយើង like page របស់គេមកនេះ page ឧទាហរណ៍ page នេះមានរហូតដល់ 20k អញ្ចឹងយើងចុច like របស់គេហើយយើងបើកមកហើយយើងអាច add friend មានន័យថានៅកន្លែងនេះដោយសារតែខ្ញុំ add friend ហើយសម្រាប់អ្នកដែលមិនទាន់បាន add friend ទេយើងមើលវា load ពណ៌ Q ហើយ friend របស់គេបើយើងឃើញមានរហូតដល់ 6k ចេះហើយយើងមិនចាំបាច់ add ទេព្រោះ add ទៀតក៏មិនចូលដែរដោយសារតែ friend របស់ Baycon គឺអាចទទួលបានត្រឹមតែ 6k ទេអញ្ចឹងលើសពី 6k មានន័យថាយើងមិនអាច add បានទេអញ្ចឹងយើងព្យាយាមអស់មករកឃើញ friend ណាដែលមិនទាន់បាន add យើងព្យាយាម add ចូលទៅ add គេបានច្រើនទៅគឺនឹងទទួលបាន friend ច្រើនហើយចឹងណាយើងចុចលើ QQ ដែល load មកចឹងមក add ក្នុងនេះបាទដោយសារនេះ friend នេះខ្ញុំបាន add អស់ហើយខ្ញុំនឹងព្យាយាមទៅមើលកន្លែងផ្សេងទៀតណាយើងមើលតទៀតមកឃើញបាទឧទាហរណ៍ដូចជានេះចឹងយើងឃើញពណ៌ Q មួយចឹងគាត់តែលេងយើង add គាត់ចុច add មកគឺបាន add ទេអញ្ចឹងនៅពេលដែលគាត់ accept friend របស់យើងមានថាយើងនឹងទទួលបាន friend មួយបន្ថែមទៀតអញ្ចឹងបើមានច្រើនជាងហ្នឹងយើងព្យាយាម add ឲ្យបានច្រើនជាងហ្នឹងមកបាទឃើញអញ្ចឹងនោះគឺយើង add គាត់ទៅដើម្បីចូលជា friend របស់យើងហើយបើសិនជាក្រោយមកទៀតគាត់នឹងconfirm មកយើងគឺ friend របស់យើងនឹងឡើងហើយអញ្ចឹងពេលដែលយើង add ហើយយើងចង់ដឹងថាតើ friend របស់យើងឥឡូវបានប្រហែលហើយគឺយើងអាចទៅមើលនៅក្នុង page របស់យើងបាន friend របស់យើងបានបាទយើងចុចកន្លែងនេះមកហើយយើងចុចលើរូបរបស់យើងមកយើងទាញមកមើលទៅគឺឃើញនៅខាងលើនេះគឺជា friend ដែលយើងបាន add ហើយមានន័យថា friend យើងមានប្រមាណគឺវានៅក្នុងនេះទាំងអស់អញ្ចឹងនេះជា friend របស់យើងដែលគឺបាន add ហើយបាទដើម្បីបាន friend នេះគឺយើងនៅទូបាន page អញ្ចឹង page ថ្មីរបស់យើងគឺ page យើងនឹងអាចពេលក្រោយពីយើងទទួលបានពីការទិញ business account ទៅគឺយើងនឹងបាន page ថ្មីមួយ page ថ្មីដែលមានសមាជិកដែលយើងនៅក្នុង friend របស់យើង 6k ហើយនឹងមានអ្នកដែលគេ like គេចូលចិត្តជាមួយនឹង page របស់យើងនឹងកើនឡើងទៅតាមចំនួន k ច្រើនទៀតហើយយើងនឹងប្រើរយៈពេលវែងយើងនឹងទទួលបាន friend កាន់តែច្រើនវីដេអូយើង post ទៅមានអ្នកមើលកាន់តែច្រើនមានន័យថាយើងទទួលបានលុយកាន់តែច្រើនបាទសូមអរគុណហើយសូមឲ្យព្យាយាមទាំងអស់គ្នាដើម្បីបានជោគជ័យ